សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃដូច្នេះសូមតាមដានទស្សនាព័ត៌មានដូចតទៅបាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាខណៈនេះផងដែរខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននៅព័ត៌មានសិល្បៈមួយចំនួនដែលព័ត៌មានទី1គឺតកតងទៅនឹងផ្ដើមចេញពីមិត្តភ័ក្ដិមនឹកស្មានថាកៅច័ន្ទនិមលនិងសុគន្ធកញ្ញាសឹងតែលើសពីបងប្អូនរហូតដល់នាងបង្ហោះសារបែបនេះបើទោះបីជាពិធីការនីជាច្រើនបានប្រឡូកនៅក្នុងវិស័យសិល្បៈយ៉ាងច្រើនសន្ធឹកសន្ធាប់ក៏ដោយក៏ប្រជាប្រិយភាពរបស់អ្នកនាងកៅច័ន្ទនិមលនៅតែខ្លាំងដដែលស្ថិតនៅក្នុងលំដាប់ពិធីការនីជួមុខមួយរូបផងដែរនៅពេលបច្ចុប្បន្ននេះជាស្ដាយរូបនាងក៏ជាតារាម្នាក់ដែលមានភាពរស់រាយរាក់ទាក់ខ្លាំងជាមួយនឹងមិត្តរួមអាជីពដែលនាងបានប្រស័យតាក់ទងយ៉ាងល្អជាពិសេសអ្នកនាងកែវច័ន្ទនិមលក៏មានភាពស្និទ្ធស្នាលជាមួយនឹងកម្ពុជាតារាចម្រៀងស្រីអោកសកុនកញ្ញាមិនធម្មតាដែរតាំងតែពីពួកគេបានធ្វើការងារជាមួយគ្នានៅប៉ុស្តិ៍ទ្រទូហងមាសហើយនៅក្នុងនោះពួកគេក៏ឧស្សាហ៍បានជួបគ្នាច្រើនដងផងដែរនៅក្នុងកម្មវិធីនានាជាក់ស្ដែងកាលពីប្រហែលម៉ោងមុននេះអ្នកនាងបានបញ្ចេញអារម្មណ៍ទៅលើអ្នកនាងអោកសកុនកញ្ញាដែលអ្នកនាងមិនធ្លាប់បានបរិយាយពីមុនដោយសរសេរសារបង្ហោះយ៉ាងដូចនេះថាផ្ដើមពីមនុស្សដែលមិនស្គាល់គ្នាដឹងត្រឹមថាគាត់ជាតារាចម្រៀងសម្លេងពីរស់ម្នាក់ក្រោយមកក៏មានឱកាសរួមការងារជាមួយគ្នាទំនាក់ទំនងរាប់អានគ្នារហូតក្លាយជាបងប្អូនកាន់តែស្និទ្ធស្នាលដោយសារតែមិនធ្លាប់មានប្អូនកូតឡាក់ប្អូនស្រីដ៏ពូកែរបស់បង Love you more than I can say យ៉ាងណាមិញសារមួយនេះបានបង្ហាញអំពីអត្តន័យយ៉ាងជ្រាលជ្រៅដែលអ្នកនាងកែវច័ន្ទនិមលមានទៅកាន់អ្នកនាងអោកសកុនកញ្ញាពីមនុស្សមិនស្គាល់គ្នាคล้ายជាបងប្អូនល្អនឹងគ្នាយ៉ាងដូចនេះព្រោះជួនកាលមនុស្សដែលជួបមុខគ្នាគ្រប់ពេលក៏ដោយមិនប្រកាសថាคล้ายទៅជាមិត្តល្អឬក៏បងប្អូនល្អជាមួយគ្នាឡើយទាល់តែម្នាក់នោះមានគំនិតចំណងចំណូលចិត្តដូចគ្នាសូមបញ្ជាក់ផងដែរថាកែវច័ន្ទនិមលនិងអោកសកុនកញ្ញាចាប់ផ្ដើមស្និទ្ធស្នាលជាមួយគ្នាខ្លាំងបន្ទាប់ពីអ្នកទាំងពីរគឺធ្វើការជាមួយគ្នានៅប៉ុស្តិ៍ហងមាសតាមរយៈការប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោកជាច្រើនដូចជា The Voice Kids Cambodia, The Voice Cambodia, Cambodian Idol និងកម្មវិធីមួយចំនួនទៀតរបស់ហងមាសដូច្នេះហើយទើបបានជាពួកគេអាចស្វែងយល់ចិត្តថ្លើមគ្នាដល់ថ្នាក់ខ្លាចជាបងប្អូនជាមួយគ្នាទៅហើយបាទដូច្នេះសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី2ជាបន្តតារាខ្មែរចំនួន3ដួងចូលរោងការនៅខែវិច្ឆិកាដូចគ្នារំលងតែមួយថ្ងៃតែប៉ុណ្ណោះថ្ងៃពិសេសសម្រាប់មនុស្សស្រីគឺជាថ្ងៃចូលរោងការជាមួយនឹងមនុស្សជាទីស្រឡាញ់ក្រោយពេលស្រឡាញ់គ្នាស្គាល់ចិត្តស្គាល់ថ្លើមគ្នាអស់រយៈពេលច្រើនឆ្នាំបើទោះបីជារៀបការប្រព្រឹត្តទៅត្រឹមតែ2ថ្ងៃប៉ុណ្ណោះក៏ប៉ុន្តែវាមានន័យខ្លាំងណាស់សម្រាប់ជីវិតមនុស្សស្រីជាក់ស្ដែងថ្ងៃដែលតារាខ្មែររងចាំអស់រយៈពេលយូរឆ្នាំក៏បានមកដល់ដោយនៅក្នុងខែវិច្ឆិកានេះតារាស្រីចំនួន3ដួងនឹងចូលរោងការជាមួយនឹងគូស្នេហ៍របស់ខ្លួនដែលនៅក្នុងនោះមានដូចជាកញ្ញាសីហារៀបការនៅថ្ងៃទី27ខែវិច្ឆិកាលោកប៉ែនចំរុងរៀបការនៅថ្ងៃទី28និងកញ្ញាសុវីសារៀបការនៅថ្ងៃទី29រំលងតែមួយថ្ងៃតែប៉ុណ្ណោះពីគ្នាយ៉ាងណាមិញគ្រប់យ៉ាងមិនថាសំអាងការកន្លែងរៀបការឬក៏អ្វីផ្សេងផ្សេងពួកគេក៏បានរៀបចំចប់សពគ្រប់អស់ទៅហើយនៅឡើយរងចាំថ្ងៃពិសេសតែប៉ុណ្ណោះដូច្នេះរងចាំមើលថាតើពិធីរៀបការរបស់ពួកគេនឹងសប្បាយរីករាយអធិកធមប៉ុណ្ណាទៅ
បាទនេះគឺជាថ្ងៃពិសេសរបស់តារាខ្មែរចំនួន3ដួងដែលមានដូចជាលោកប៉ែនចំរុងគឺរៀបការនៅថ្ងៃទី28ខែវិច្ឆិកាជាមួយនឹងបដានេបកញ្ញាសីហារៀបការនៅថ្ងៃទី27ខែវិច្ឆិកាជាមួយនឹងលោកដុកទ័រម្នាក់ចំណាយអសុខវីសារៀបការជាមួយនឹងលោកថូមីដែលពួកគេពិតជាស្រឡាញ់គ្នាខ្លាំងណាស់នៅពេលបច្ចុប្បន្ននេះហើយពួកគេបានថតរូប Pre-wedding បង្ហោះនៅតាមបណ្ដាញទំនាក់ទំនងសង្គមយ៉ាងប្រងព្រាតផងដែរបាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី3ជាបន្តបាទសូមស្វាគមន៍មកកាន់ព័ត៌មានទី3ជាបន្តគឺតកតងទៅនឹងលោកសៅឧត្តមគ្រាន់តែហក់ចូលផលិតកម្ម Town Phleam បញ្ចេញបទចម្រៀងខ្លីផ្លែតហើយទទួលបាននឹងការចាប់អារម្មណ៍ច្រើនពីមហាជនបន្ទាប់ពីបញ្ចប់ការប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក Cambodian Idol រដូវកាលទី1រួចមកលោកសៅឧត្តមហាក់បីដូចជាស្ងប់ស្ងាត់មិនឃើញបញ្ចេញបទចម្រៀងថ្មីក្នុងផលិតកម្មណាមួយឡើយជាពិសេសនៅក្នុងឆ្នាំ2019នេះតែយ៉ាងណាថ្មីៗនេះផលិតកម្ម Town បានបញ្ចេញបទចម្រៀងខ្លីមួយបទជាមួយនឹងការរំលឹកជូននៅសំនៀងដ៏មានទឹកដមរបស់តារាចម្រៀងប្រុសម្នាក់ដែលនៅក្នុងវីដេអូចម្រៀងនោះគឺមិនត្រូវបានផលិតកម្មបញ្ចេញមុខម្ចាស់សំនៀងឡើយពោលគឺទុកឲ្យទស្សនិកជនជាអ្នកទស្សន៍ទាយជាការកត់សម្គាល់បទចម្រៀងថ្មីដែលមានរយៈពេលខ្លីមួយនេះគឺមានចំណងជើងថានឹកសង្សារកំសត់ដែលជាសំនៀងរបស់តារាចម្រៀងប្រុសមួយរូបដែលត្រូវបានទស្សនិកជនអាចទាយថាជាសំនៀងរបស់លោកសៅឧត្តមដែលជាអតីតបេក្ខភាពនៅក្នុងកម្មវិធី Cambodian Idol រដូវកាលទី1បើទោះបីជាខាងផលិតកម្មមិនទាន់បញ្ចេញមុខមាត់ម្ចាស់សំនៀងក៏ប៉ុន្តែបណ្ដាអ្នកគាំទ្របានដឹងយ៉ាងច្បាស់ 100% ថាជាសំនៀងរបស់លោកសៅឧត្តមដែលនៅពេលនេះលោកបានចូលធ្វើជាតារាចម្រៀងប្រចាំផលិតកម្ម Town ជាផ្លូវការហើយតាមរយៈការបញ្ចេញបទចម្រៀងថ្មីជាចំណងដៃគឺបទនឹកសង្សារកំសត់នេះឯងជាមួយនឹងគ្នានេះតាមរយៈសារ comment នៅក្នុងเพจរបស់ផលិតកម្ម Town លោកសៅឧត្តមក៏បានទទួលស្គាល់ថាការទស្សន៍ទាយរបស់ទស្សនិកជនដោយភ្ជាប់ជាមួយនឹងសារអរគុណបងប្អូនពូមីងទាំងអស់គ្នាដែលចំណាំសំឡេងបានអរគុណសម្រាប់ការគាំទ្របាទនេះគឺជាតារាចម្រៀងថ្មីមួយរូបទៀតហើយរបស់ផលិតកម្ម Town បន្ទាប់ពីបានវិលាក់បានខ្លាយជាតារាចម្រៀងនៅក្នុងផលិតកម្មមួយនេះហើយសង្ឃឹមថាលោកសៅឧត្តមក៏មានបទចម្រៀងថ្មីថ្មីចេញដូចជាតារាចម្រៀងបានវិលាក់និងលោកម៉ៅហាជីដែលជាអតីតបេក្ខភាពនៅក្នុងកម្មវិធីរបស់ហងមាសផងដែរបាទដូច្នេះសម្រាប់ព័ត៌មានទី3ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី4ដែលជាព័ត៌មានបន្តបាទសូមស្វាគមន៍មកកាន់ព័ត៌មានទី4គឺតកតងទៅនឹងលោកបញ្ញាសិទ្ធឡើងកោតខ្លាំងនៅថៃកំឡុងពេលបន់អុំទូកគណៈពេលអ្នកសិល្បៈភាគច្រើនមកមានញឹកខ្លាំងនៅក្នុងការឡើងច្រៀងរាំនៅក្នុងកម្មវិធីប្រគំតន្ត្រីនានានៅក្នុងប្រទេសនៅថ្ងៃបន់អុំទូកនោះងាកមកតារាសម្ដែងនិងជាតារាចម្រៀងប្រុសលោកបញ្ញាសិទ្ធឯនោះវិញហាក់ខុសប្លែកពីតារាដទៃដោយនៅថ្ងៃបន់ព្រះរាជពិធីបន់អុំទូកលោកបានបញ្ចេញការសម្ដែងច្រៀងរាំនៅឯប្រទេសថៃព្រមទាំងទទួលបានការគាំទ្រយ៉ាងភ្លុកទឹកភ្លុកដីពីទស្សនិកជនថៃជាការកត់សម្គាល់នៅថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2019តារាចម្រៀងប្រុសរូបសង្ហាលោកបញ្ញាសិទ្ធត្រូវបានគេឃើញបង្ហាញខ្លួននៅក្នុងពិធីបណ្ដែតកន្ទោងទ្រង់ទ្រាយធំនៅខេត្តចន្ទបុរីនៃប្រទេសថៃប្រកបដោយភាពសប្បាយរីករាយមានទឹកមុខស្រស់ស្រាយលើពីនេះលោកក៏ត្រូវបានប្រជាជនថៃអបថើបបង្កើតនូវភាពស្និទ្ធស្នាលក្នុងនាមជាអ្នកគាំទ្រនិងស្រែកហ៊ោកញ្ជ្រៀវពេញកម្មវិធីប្រគំតន្ត្រីផងដែរ
លោកបញ្ញាសិទ្ធបានថ្លែងប្រាប់ Fresh News នឹងខ្មែរ Talking ថាលោកសប្បាយចិត្តយ៉ាងខ្លាំងដែលខ្លួនត្រូវបានអ្នករៀបចំកម្មវិធីនៅខេត្តចន្ទបុរីប្រទេសថៃអញ្ជើញនៅក្នុងនាមជាតារាពីកម្ពុជាទៅច្រៀងនៅក្នុងកម្មវិធីបណ្ដាច់កន្ទោងត្រង់ត្រីធំនៅក្នុងឱកាសពិធីបុណ្យអុំទូកនៅកម្ពុជាគណៈការចូលរួមនៅទីនេះគឺធ្វើឲ្យរូបលោកបានឃើញអំពីបរិយាកាសរៀបចំពិធីបណ្ដាច់កន្ទោងនៅក្នុងប្រទេសថៃដោយក្រៅពីមានសិល្បករថៃល្បីៗចូលរួមពិធីនោះក៏មានថ្នាក់ដឹកនាំខេត្តថៃបានចូលរួមផងដែរលោកបញ្ញសិទ្ធបានបន្តទៀតថាលោកកាន់តែសប្បាយចិត្តដែលរយៈពេលទៅបំពេញការងារនៅខេត្តថៃនោះគឺរូបលោកទទួលបានការស្វាគមន៍ពីចៅហ្វាយស្រុកថេះសាបាំងថាចាំងប្រចាំខេត្តចន្ទបុរីដែលស្វាគមន៍រូបលោកយ៉ាងកក់ក្ដៅនៅក្នុងនាមជាតារាមកពីកម្ពុជាលោកថាខ្លួនបង្ហាញមុខនៅលើឆាកតន្ត្រីក្នុងប្រទេសថៃញឹកញាប់ណាស់ក៏ប៉ុន្តែនៅតែរំភើបនឹងវត្តមាននៅលើឆាកក្នុងកម្មវិធីបណ្ដាច់កន្ទោងមុននេះគួរជម្រាបថានៅក្នុងឱកាសបង្ហាញខ្លួនលោកបញ្ញសិទ្ធនៅពេលនេះត្រូវបានអ្នកតាមដានសិល្បៈសន្មតថាជាពេលវេលាមួយដែលធ្វើឲ្យប្រជាប្រិយភាពរបស់លោកកាន់តែមានសន្ទុះជាពិសេសការចេញទៅថៃលោកបញ្ញសិទ្ធក្តោបបានទីផ្សារខនសឺតនៅថៃនិងឡាវជាបន្តបន្ទាប់បាននេះគឺជាតារាចម្រៀងមួយរូបហើយក៏ជាតារាសម្ដែងដែលបានចេញទៅថៃញឹកញាប់ជាងគេក៏ដោយសារតែរូបលោកគឺមានរូបសម្រស់ស្រស់ស្អាតនិងអាចនិយាយភាសាថៃបានយ៉ាងស្ទាត់ជំនាញហេតុនេះហើយទើបបានជាការចេញចូលទៅប្រទេសថៃគ្មានអ្វីជាឧបសគ្គសម្រាប់លោកនោះទេហើយអ្នកគាំទ្រនៅក្នុងប្រទេសថៃក៏ពេញចិត្តរូបលោកផងដែរបាទដូច្នេះសម្រាប់ព័ត៌មានទី4ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានតារានិងចុងក្រោយសូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង។